74ហើយអូចាថ្លៃដាក់កៅអីគាត់អឺដាក់គាត់ស្រួលអូចាថ្លៃហើយ មុននឹងងឹតនឹង អឺ ដូចស្អីបែកពីពីស្រាប់ អូ ភ្នែក អញ្ចឹង ថាខ្វាក់ទៅដូចអានេះយើងបាញ់ទៅជួចក្នុងភ្នែកហ៎ អូចម្រើនពរចម្រើនពរញាតញោមនេះលោកតាឈឿននិងលោកយាយធឿននៅកម្រៀងខាងកើតខាងកើតស្ពានតលោកតាមានបច្ចុប្បន្នប្រហែលទៀតឆ្នាំហ្នឹង 75 75ហើយលោកយាយ74ចម្រើនពរហើយមានព្យាធិគឺជំងឺបៀតបៀនកាយដល់នៅទុពលភាពយ៉ាងធ្ងន់ធ្ងរលោកតាដើរលែងរួចហើយទៀតណាដោយសារការវះកាត់ទៅក៏ខ្សោយកម្លាំងនឹងក៏លែងមានឥឡូវដើរលែងរួចហើយហើយចំណែកលោកយាយក៏ងឹតភ្នែកទាំងពីរងឹតឈឹងតែហ្មងហី ងឹតងឹតឈឹងហ្មង អូយងឹតឈឹងតែមកចម្រើនពរឥឡូវថ្ងៃនេះអាត្មាភាពមកពីវត្តដើម្បីសួរសុខទុក្ខនិងធ្វើនៅសង្ឃហធម៌ជូនដល់មនុស្សចាស់ជរានិងអ្នកមានជំងឺនេះជាក់ស្ដែងអុកស៊ីហ្សែននៅជាប់ហើយនឹងហត់ទៅណាអូអូហ្នឹងហើយអ្នកក៏ដល់នៅសេចក្តីទុក្ខលំបាកនេះឥឡូវនាំមកជាមួយនៅទីវត្ថុទាំងឡាយរួមមានអង្ករ1បេ50គីឡូក្រាម មានសាប៊ូមាននំមានទឹកភេសជ្ជៈមានសរងមានទឹកស៊ីអ៊ីវទឹកត្រីទៅត្រីខកប៊ីចេងស្ករមីខិកមួយមានកន្ទេលខ្នើយមុងភួយនិងសាប៊ូនេះទៀតក៏ឲ្យបានកូនពៅនៅថែម៉ែថែឪក៏ឥឡូវនេះអាត្មាភាពសូមជូនទេវត្ថុទាំងអស់នេះដើម្បីសម្រាលសេចក្តីទុក្ខលំបាកនិងជួយដល់ក្រុមគ្រួសារញោមប្រុសញោមស្រីទាំងពីរនេះក៏ជួយទទួលនេះបច្ច័យចំនួន100000ណាជួយទទួលបច្ច័យនេះនេះនេះបច្ច័យក៏សាធុហ្នឹងណាហើយសូមជូនកុសលផលបុណ្យទាំងឡាយទាំងពួងដល់លោកទាំងពីរសូមឲ្យមានសុខភាពល្អជំងឺឈឺស្កាត់ទាំងឡាយនេះសូមបវាជាឆ្ងាយទៅសូមឲ្យមានសុខភាពល្អតរៀងទៅកំបីភ្លៀងភ្លៀតឡើយណាណាជូនបុណ្យគុណពៅឯងច្រើនជួយមើលជួយថែម៉ែឪគេហៅថាធ្វើបុណ្យខែភ្លឺណាហ្នឹងហើយធ្វើល្អដាក់គ្នាតននៅរស់តដោយអំណាចនៃសង្ឃហធម៌អំពើល្អនេះអាត្មាភាពសូមជូនផលបុណ្យនេះដល់ញាតិញោមអ្នកមើលបអាត្មាភាពបានបំពេញសង្ឃហធម៌ផ្សេងផ្សេងហើយសូមលោកអ្នកទទួលផលបុណ្យនេះមួយចំណែកពីអាត្មាភាពផងសូមបានសុខបានសប្បាយតរៀនទៅកុំបីអាខានឡើយតហ្នឹងហើយអរគុណណាស់ទៅណាជួយមើលសាធុសាធុកូនជួយមើលជួយថែម៉ែឪណាកូនណា